ជំរាបសួរលោកលស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកា គណៈកម្មការទី2នៃរដ្ឋសភាចង់ឲ្យក្រសួងវប្បធម៌បំភ្លឺជាសាធារណៈអំពីការងារចំនួន4របស់អាជ្ញាធរអប្សរាលោកកំសខាបង្កើនវោហារស័ព្ទពីប្រហាររដ្ឋាភិបាលពេលដាក់ជើងជន់ដីអាមេរិកសាជីពនៅតែជួបជុំគ្នានៅថ្ងៃទី2ពលកម្មអន្តរជាតិដូចគម្រោងបើទោះបីជាសាលាក្រុងភ្នំពេញមិនអនុញ្ញាតសារដ្ឋអាមេរិកបានចាំបាច់គឺត្រូវចរចាមួយទល់នឹងមួយជាមួយនឹងកូរ៉េខាងជើង RFI គណៈកម្មការទី2នៃរដ្ឋសភាចង់ឲ្យក្រសួងវប្បធម៌បំភ្លឺជាសាធារណៈអំពីការងារចំនួន4របស់អាជ្ញាធរអប្សរានេះបើតាមលិខិតដែលប្រធានរដ្ឋសភាលោកខេងសំរិនបញ្ជូនទៅកាន់រដ្ឋមន្ត្រីក្រសួងវប្បធម៌លោកស្រីភឿងសកណ្ណាចុះថ្ងៃទី23មេសានិងនាំពាក្យក្រសួងវប្បធម៌បានលើកឡើងថាសំណើសុំឲ្យក្រសួងវប្បធម៌បំភ្លឺពីការងាររបស់អាជ្ញាធរអប្សរាដូចនេះធ្វើឡើងឆាប់រហ័សពេក ប៉ុន្តែលោកថាក្រសួងវប្បធម៌រីករាយនឹងបំភ្លឺជូនសភាអំពីការងាររបស់ខ្លួនដោយមោទនភាពបំផុតអមរជនារីកា មានរឿងសំខាន់យ៉ាងហោចណាស់4ពាក់ព័ន្ធទៅនឹងការងាររបស់អាជ្ញាធរអប្សរាដែលអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភាលោកស៊ុនឆៃចង់ឲ្យរដ្ឋមន្ត្រីក្រសួងវប្បធម៌បំភ្លឺជាសាធារណៈទី1បញ្ហាគ្រប់គ្រងតំបន់ប្រាង្គប្រាសាទគណៈកម្មការទី2ចង់នឹងពិការអនុញ្ញាតឲ្យសាងសង់សំណង់ធន់ធ្ងន់នៅក្បែរប្រាសាទមួយចំនួនទី2គឺការធ្វើទឹកបុកម្នេញរុះរើសំណង់តូចតាចរបស់ប្រជាពលរដ្ឋដើម្បីជំរិតទារប្រាក់ក្រៅផ
ទៅតាមសំណើរបស់សភា គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាកោចបោនៅថ្ងៃសៅរ៍នេះបានបង្ហាញដល់គណៈបញ្ញវាយដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតអំពីដំណើរការបោះពុំសញ្ញាសម្រាប់ការបោះឆ្នោតគុំសង្កាត់នៅពេលខាងមុខលោកខងពុធាអ្នកនាំពាក្យកោចបោគូបញ្ជាក់ប្រាប់វិសុបរាំងថាសញ្ញាឆ្នោតដែលត្រូវបោះពុំមានចំនួនជាង 9,400 ហើយគឺក្រុងនឹងបញ្ចប់នៅថ្ងៃទី 23 ខែមុនហើយគឺក្រុងនឹងបញ្ចប់នៅថ្ងៃទី 23 ខែឧសភាខាងមុខនេះ
លោកកឹមសុខាប្រធានគណៈបសុគជាតិបន្តពីដាក់ជើងជាន់ទឹកដីអាមេរិកមិនសម្រាប់ថ្ងៃដំបូងនៃដំណើរទស្សនកិច្ចរយៈពេលយូរបានបង្កើនវោហារស័ព្ទដល់កម្រវាប្រហែលទៅលើរាជរដ្ឋាភិបាលកម្ពុជាប្រាប់អ្នកគាំទ្ររបស់ខ្លួនដែលជាអនុជនខ្មែររស់នៅសហរដ្ឋអាមេរិកសម្រាប់អ្នកខ្លាំមើលបានកោតសម្គាល់ថានៅអាមេរិកលោកកឹមសុខាបានដំឡើងសម្លេងរិះគន់គូប្រជែងខ្លាំងពេលជាងមានអវត្តមាននៅក្នុងស្រុក យើងស្ដាប់អេងគឹមហុងនៅចំពោះមុខអ្នកគាំទ្ររបស់ខ្លួនដែលជាអនុជនខ្មែររស់នៅសហរដ្ឋអាមេរិកលោកកឹមសុខាបានអះអាងថាគណៈបកសង្គ្រោះជាតិមានអ្នកគាំទ្រស្ទើរតែពីពេញប្រទេសតាមរយៈការគាំទ្រគណៈបកសង្គ្រោះជាតិនេះលោកកឹមសុខាបានធ្វើការសន្និដ្ឋានដែលខ្លួនឯងថាប្រជាប្រដ្ឋសឹងតែគ្រប់ទីកន្លែងទាមទារឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមានតាមរយៈការបោះឆ្នោតនៅឆ្នាំ2017នឹង2018បន្ទាប់ពីលើកសរសើរប្រជាប្រិយ
ជាពិសេសគឺរូបលោកផ្ទាល់តែម្ដងតាមរយៈសំណុំរឿងតុលាការនានាដែលបង្ខាំងរូបលោកនៅទីសាកាបរិយាពេល6ខែ6ថ្ងៃក្នុងន័យនេះលោកអះអាងថាជាចេតនារបស់គូប្រកួត ធ្វើឲ្យរូបលោកភ័យខ្លាចដើម្បីរកចោលស្រុកលោកកម្មសុខាក៏បានបង្វែរអារម្មណ៍អ្នកគាំទ្ររបស់ខ្លួនឲ្យក្រឡេកមកមើលពីសេដ្ឋកិច្ចរបស់កម្ពុជាវិញម្ដងដោយបានអះអាងថាផលចំណេញពីកំណើនសេដ្ឋកិច្ចមិនបានចែកទៅប្រជាប្រទេសហើយលោកចាត់ទុកសេដ្ឋកិច្ចរបស់កម្ពុជាសព្វថ្ងៃគ្មានចរិយាភាពសម្រាប់អ្នកចំណងក្រោយទេ ប្រធានធម្មជាតិកំពង់ត្រូវបានកាប់បំផ្លាញលោកកម្មសុខាក៏បានហៅសន្តិភាពសព្វថ្ងៃដែលរដ្ឋាភិបាលតែងតែធ្វើការអះអាងនោះជាសន្តិភាពមួយជ្រុងដោយមានអ្នកខ្លះជាប់គុកអ្នកខ្លះសប្បាយសម្រាប់លោកកម្មសុខាប្រសិនបើគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសនិងនាំមកនៅសន្តិភាពពេញលេងក៏គ្មានដែរសង្គ្រាមពេលសង្គ្រោះជាតិដឹកនាំប្រទេសលោកថាការឃោសនាដែលថានឹងមានសង្គ្រាមពេលសង្គ្រោះជាតិឆ្នះឆ្នោតគ្រាន់តែជាការបន្លាចប្រជា
ដែលរដ្ឋមុនីកាគឺជាការផ្សារភ្ជាប់ទំនាក់ទំនងជាមួយអ្នកគ្រប់គ្រងនិងស្វែងរកប្រភពថវិកាបន្ថែមបាត់តាមគម្រោងលោកកឹមសុខានិងមានជំនួយជាមួយមន្ត្រីសំខាន់ៗនៃរដ្ឋាភិបាលលោកដូណាល់ត្រាំព្រមទាំងសមាជិករដ្ឋសភាប្រសិទ្ធិអាមេរិកនៅរដ្ឋធានីវ៉ាស៊ីនតោនប្រធានបកប្រឆាំងលោកនេះ ក៏ក្រុងជួបជាមួយប្រធានគណៈតាមរដ្ឋនានានៅសហរដ្ឋអាមេរិកចំនួន10រដ្ឋផងដែរ របាយការណ៍របស់អង្គការ Freedom House នៅឆ្នាំ 2017 នេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជានៅក្នុងលេខរៀងទី 33 ក្នុងចំណោមប្រទេសទាំង 40 នៅអាស៊ី Pacific និងលេខរៀង 152 នៅក្នុងចំណោមប្រទេសទាំង 158 នៅលើពិភពលោកថាជាប្រទេសដែលគ្មានសេរីភាពផ្នែកសារព័ត៌មានអង្គការមួយនេះបានចាត់ទុកថាកម្ពុជាជាប្រទេសដែលស្ថិតនៅក្រោមការឃ្លាំមើលថាសេរីភាពសារព័ត៌មានអាចនឹងងើបឡើងឬក៏ធ្លាក់ចុះសូមបញ្ជាក់ផងដែរថាកាលពីពេលថ្មីៗនេះ របាយការណ៍របស់អង្គការអ្នកកសែតគ្មានព្រំដែនក៏បានចាត់ទុកថាប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជានៅតែមានការធ្លាក់ចុះនិងនៅតែស្ថិតក្រោមឥទ្ធិពលរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងរយៈពេល 30 ឆ្នាំចុងក្រោយនេះក្រសួងព័ត៌មាននៅថ្ងៃទី3ខែឧសភាខាងមុខក្រុងនឹងរៀបចំពិធីរំលឹកវិញ្ញាណក្ខន្ធអ្នកសារព័ត៌មានជាតិអ្នកសារព័ត៌មានអន្តរជាតិដែលបានបាត់បង់ជីវិតនៅក្នុងការបំពេញភារកិច្ចរបស់ខ្លួនក្នុងសម័យសង្គ្រាមនៅកម្ពុជានៅថ្ងៃទី3ខែឧសភាខាងមុខនោះដែរក្រសួងព័ត៌មាននឹងរៀបចំពិធីសម្ដែងសម្ដារជាលក្ខណៈគ្រួសារជាមួយនឹងអ្នកសារព័ត៌មានក្នុងស្រុកទាំងអស់នៅឯប៉ារីវេនក្រសួងព័ត៌មាន
សហភាពការងារកម្ពុជាបានបញ្ជាក់ថានឹងនៅតែជួបជុំសហជីពកម្មករប្រមាណជា 3000 នាក់ហើយដង្ហែក្បួនចេញពីសួនច្បារកូនប្រឹក្សាអភិវឌ្ឍកម្ពុជាឈ្មោះទៅកាន់រដ្ឋសភាដើម្បីអបអរសាទរទិវាពលកម្មអន្តរជាតិថ្ងៃទី 1 ឧសភាដោយការក្រុងទុកដដែលបើទោះបីជាអាជ្ញាធរក្រុងភ្នំពេញមិនអនុញ្ញាតក៏ដោយ
លោកអធនប្រធានសហភាពការងារកម្ពុជាបានគូបញ្ជាក់ប្រាប់វិទ្យុបារាំងប្រជាអារ៉ាហ្វីនីប្រកនិថាលោកអត់មាននៅកន្លែងឯកជនណាដែលអាចផ្ទុកមនុស្សដល់ទៅជាង 3000នាក់នោះបានទេដូច្នេះការជួបជុំគ្នានៅទីសាធារណៈនេះថ្ងៃច័ន្ទខាងស្អែកនេះនឹងនៅតែធ្វើសូមបញ្ជាក់ប្រសាសន៍របស់លោកអធន ការទីយើងមកវិនិច្ឆ័យវិជ្ជាជីវៈជាមួយនឹងក្រុមការងារទៅគឺក្រុមការងារយល់ឃើញថាថ្ងៃទី1សុភាពគឺជាថ្ងៃមួយដែលមនុស្សនៅលើពិភពលោកគេរៀបចំដើម្បីរំលឹកសិទ្ធិការងារនិងដើម្បីស្មើមានការបោះស្រាយនៅបញ្ហាមួយចំនួនទៀតនៅក្នុងវិស័យការងារហើយក៏ដូចជាបើយើងតាមច្បាប់បរិកម្មដែលសភាបានអនុម័តនៅឆ្នាំ 2019 គឺមានន័យថាយើងមិនត្រឹមតែធ្វើពិធីចឹងទេសូម្បីតែធ្វើបរិកម្មគឺយើងមានចិត្តគ្រប់គ្រាន់នឹងការធ្វើហើ
ังคมเชียร์ตอนนี้ทางต่อคนของผมนะบัดหรือก็ชอมใครบนเชียร์ตอนประเทศเดือดเซนบัดอันนี้จะให้บางคณะกรรมการมายืมบางสภาชายยืมมาประต้อฟื้นในไทยที่มือเพียรนี่ตัวได้อาดซาตายไว้ใดฉบับอันงี้คือสลาดินมันเป็นมันบางอาดลองท้ามาไอ้นี่ตอนไอ้ทีกาหน้าเอายืนนั่นคือหนึ่งอะไรจุดชุดในยืนก่อนมีนสลายหน้าได้อาจจะโนดอกใบก่อนเนี่ยสมาคมวันสกุลที่ได้มาติดจำประสาทบอลลูกอัดทนสมาคมมันโดปอดมีนกรรมก้อนนึกไทยสกบันเจมส์สายระบายการศึกษาสารชีวมุ้ยได้มีนจำนวนจึงท้าเทียดปัดในเชิงคลองสตักจีดจีระบายก้าสักษาดำบงบำพอดได้ผลัดในครุ่นชนำปีปอนดับประมปีดอยกรรมการินี้กรรมกรรงจะกัดเดมุดกรมดำใบมองแห่งจีพอตังเจ็ดแดงในสถานผิวรุ่นนั้นระบอกรรมกรกรรมการินี้จำนวนใบสหกุ้มในขนมติกรงพนมเป็นจมวิญสถานผิวสกปรกสวัสดิ์เพียบหนึ่งบรรทุบรุ่นนั้นการเคืองกว่าจับรำมุ้ยในระบายการนี้มองแห่งท้ากรรมกรสามสบุญเนี่ยปราประบองกุลร่วมตายมวยเฉดามยิงสับสไลสเพียเนี่ยสไลมะจันสีท่าเนี่ยดักนอมกรมกรรมกรผลัดตบายกาเทียบเปิดในอังคโนเศรษฐกิจเชียร์บานเจธาประตูใบเชียร์ชั่งปีปอนด์เราปรำปีถึงหายก่อนเลยแต่เมียนกรรมกรสามสบุญเนี่ยปราประบองกุลร่วมแต่มวยหายตัวตู้เตียนอาหารขมิ้นอนามัยได้ชุนกาขนมสมล้อเมียนแทมกระเจาะได้กระเจาะเชื่องเกียรติทองเนี่ยสไลบันแทมท่ากรรมกรชีจานร่วมในขนมบล็อกขมิ้นสวัสดิ์ตะเพียบโดยเชียร์ประชมนางปัญหาเจ้าลวดเจ้ากอบเตี้ยเมียนกาปราประนางจุนเต้ากลึงเงี้ยนเล่นใบสีซองจะชนะบีอาปองจุลมวลจีดามจำไรดำไรบรรทุกแต่การล้างเชียรี่รอชน้ำจากปีปีดอลลาร์ดอกดอกดอลลาร์ขณะดำไรขนมุ้ยบรรทุกตุ่มโฮมปีกุนหนึ่งใบแมสคือจนล็อกปีมาเพย์เตอร์สามสปรัมดอลลาร์ระบายการเทียบเปิดในอังคองเศรษฐกิจคือชีระบายการดำบงบอมพอดได้จ้องกรองล้างโดยกรมกรรมก่อกรรมการนี้สามสปรัมใบเนี้ยตามระยะการฟื้นบัตรสมเพียหนึ่งปีเพียร์ซาชีมวยหนึ่งกรรมก่อกรรมการนี้ลงจากกัดเดจำนวนมวยร้อยหกสปรัมเนี้ยจุ่มบนสถานะเพียบสกปรกเพียบหนึ่งอนามัยสันติสกหนึ่งสวัสดิ์เพียบหนึ่งสถานะเพียบบรรทุกรุ่นเนื้อระบบปุ๋ยได้กำปองแต่ฟื้นการหนึ่งรุ่นเนื้อขนมดำบันจะเอาแรงกร้าวโป้แสนจีหนึ่งตึกแฝดจำนายสถานะเพียบอาเกียบรรทุกจูดได้ตระบานเจอเรื่องหมกศักษาคือจีอาเกียได้เมียนบรรทุกจูดจนหลอกปีหาซับเติร์กใบเลยบรรทุกหนึ่งเมียนกรรมกรสนะเนื้อติดบำพอดปีเนะขนมวยบรรทุกกัญญาอรุสกุลทีกรมประชาพิบาลในสมาคมมาแชมดุลปรมินกรรมกอได้ควบโตรการศึกษาหนึ่งบอปุ่มสายระบายการนี้บานทลายท่าประตูใบชีระบายการนี้มันอาจดำนางเอาสถานเพียบรุ่นในระบบกรรมกอตูแตงประเทศแต่ระบายการสร้างเชียวนี้คือจีพอตังเจและมวยได้จ้องกรองเรื่องรายระบบกรรมกอเนื่องบังหางปีสถานเพียบรุ่นในปิดประกอบระบบกรรมกอรุ่นในขนมใบสักกุมในตีกรงพรมปิงกัญญารุสกุลที่บันเทมท้ากรรมก่อกรรมการนี้ได้จิตอังคล้องในเศรษฐกิจใบจิตรบานเกบอมพลิจาวประตูใบจิปุเกประกอบประบอสจรัตตรมตร์นอมจมโนดอเศรษฐกิจช่วยได้จะร่อนปฏิจกรรมขนมสากุมได้ปุเกรูนระบายการนี้นักอาช่วยกายแปรตุ่มลบและเลี้ยมสงอมปุ่นยมในไอระบอกกรรมก่อกรรมการนี้ในปีจูประเทศปัญหาสกปรกสวัสดิ์เพียบนักบรรทุกรูนหาวกจีพ่อตังตู้เลยเจาะแหลมมุ้ยดำใบบังหางดออัญญาท้อสมดาวจังอัยเมียนการกายปลายสถานเพียบรุ่นเลยระบบกรรมก่อกั้นทายประสาในท้ายอนาคตกูจุ่มเรียบทาบตามกระสุนกลางเงี้ยนึงบรรดาบรรดาวิชีวะกระตำชนำปีปอนดอกประมุ้ยร้องจะวิญญาณพรกัดเดนึงพลัดสบายเชิงในบ้านโจบัญชีตรำเต้าตามฉบับกัมพูชีเมียนสรบมวยปอนมวยร้อยปรำปีร้องจะนึงเมียนกรรมก่อในโยชิตฟูกาเชียงปรำปีแสนบุญเมืองเนี่ยหายดมไหลสรบในการนอมเจงพลัดตะพอบในกัดเดสำลีบำเปะนึงพลัดสบายเชิงขนมชนำปีปอนดอกประมุ้ยคือเมียนจำนวนสรบประมาณเชียงปรำปีปอนใบร้อยเลียนดอลลาร์สรบอเมริกา
រដ្ឋាភិបាលកម្ពុជាក្រុងនឹងសាងសង់ផែពហុបំណងថ្មីមួយនៅក្នុងខេត្តព្រះសីហនុគឺដើម្បីបម្រើវិស័យកសិកម្មកសិឧស្សាហកម្មនិងពាណិជ្ជកម្មជាពិសេសគឺការនាំចេញកសិផលនិងទំនិញរីរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិក៏ដូចជាការផ្តល់សេវាភស្តុភារសម្រាប់ការរុករកប្រេងនៅក្នុងដែនសមុទ្រកម្ពុជាបើតាមក្រសួងពាណិជ្ជកម្មបច្ចុប្បន្ននេះតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងខេត្តព្រះសីហនុបានស្រូបយកវិនិយោគិនមកពីប
ដែលបានបង្កើតការងារជូនដល់ប្រជាពលរដ្ឋខ្មែរជាង 160,000 នាក់ បុនខែនៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនសមត្ថកិច្ចបង្ក្រាបបាន 3,115 ករណីខកខ្លួនមនុស្សជាង 7,000 នាក់និងគ្រឿងញៀនសរុបជាង 30 គីឡូក្រាមសូមបញ្ជាក់ថារដ្ឋាភិបាលបានដាក់ចេញនូវយុទ្ធនាការបង្ក្រាបគ្រឿងញៀន 6 ខែដែលចាប់ផ្ដើមពីថ្ងៃទី 1 ខែមករានៅក្នុងគោលដៅសម្រេចបាននូវសុបិនរួមគ្នាកម្ពុជាជាប្រទេសគ្មានគ្រឿងញៀននិងរក្សាគ្រួសារនីមួយៗជាគ្រួសារស្អាតស្អំគ្មានគ្រឿងញៀនហើយរដ្ឋាភិបាលក៏កំពុងតែ ជួចជុលនិងកសាងមជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀនដើម្បីត្រៀមទប់ទល់នឹងចំនួនអ្នកប្រើប្រាស់គ្រឿងញៀនដែលត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់នេះដែរ ដែលក្រសួងមហាផ្ទៃនៅថ្ងៃសុក្របានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នចំពោះការទិញស្រាម៉ាក់ឈីវ៉ានិងជូនីវ៉ូកលដោយហេតុផលថាកន្លងមកសមត្ថកិច្ចបានស្រាវជ្រាវនិងបង្ក្រាបបានសកម្មភាពផលិតនាំចូលនិងលក់ស្រាខ្លែងក្លាយម៉ាកទាំងពីរនេះច្រើនករណីមកតាមក្រសួងមហាផ្ទៃការផលិតនិងលក់ស្រាខ្លែងក្លាយដូចនេះគឺជាសកម្មភាពបំពានច្បាប់ប៉ះពាល់ដល់សិទ្ធិពាណិជ្ជកម្មនិងជាពិសេសគឺប៉ះពាល់
ដែលមានការលក់ស្រាខ្លាំងៗទាំងនេះក្រសួងមហាផ្ទៃក៏បានលើកទឹកចិត្តដល់មហាជនទាំងឡាយមេត្តាផ្តល់ព័ត៌មានដល់សមាជិកប្រសិនបើដឹងពីករណីនេះដោយសមាជិកនឹងជូនជារង្វាន់លើកទឹកចិត្តផងដែរ ដែលរដូវវស្សាឆ្នាំនេះនឹងចូលមកដល់នៅចុងសប្តាហ៍ទី1នៃខែឧសភាឆ្នាំ2017ដោយមានសីតុណ្ហភាពអបបរមា 23 ឬ 24 ដែរនឹងខ្យល់កន្ត្រាក់កើតមានឡើងជាពិសេសគឺវាកើតឡើងច្រើននៅតំបន់ទំនាបកណ្ដាលក៏ប៉ុន្តែចំនួននោះគឺវាតិចជាងឆ្នាំ 2016នេះទេ យើងសូមងាកមកនិយាយអំពីព័ត៌មានអន្តរជាតិវិញម្តងសំណុំរឿងនៃខ្លីអារបស់កូរ៉េខាងជើងកំពុងតែធ្វើឲ្យសហគមន៍អន្តរជាតិសស្រាក់សស្រាំស្វែងរកដំណោះស្រាយដើម្បីបញ្ជាការប្រើប្រាស់កម្លាំងតាមដែលសហរដ្ឋអាមេរិកធ្លាប់បានព្រមាន កាលពីល្ងាចថ្ងៃសុក្រទី28មេសាម្សិលមិញលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានដឹកនាំកិច្ចប្រជុំពិសេសមួយនៅក្នុងក្របខ័ណ្ឌគុនប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីរួមគ្នាដាក់តនកម្មបន្ថែមលើរបបក្រុងព្យុងយ៉ាងនៅប៉ុន្មានម៉ោងមុនកិច្ចប្រជុំនេះលោករដ្ឋមន្ត្រីការបរទេសអាមេរិកសំដៅលោករដ្ឋមន្ត្រីអាមេរិកថែមទាំងបាននិយាយថា បើចាំបាច់អាមេរិកនឹងចរចាដោយផ្ទាល់ទ្វេភាគីជាមួយនឹងកូរ៉េខាងជើងមកពិសេសជូនព័ត៌មានពិសារបន្ទាប់ពីបានគម្រាមប្រើកម្លាំងនិងបានបញ្ជូននាវាចម្បាំងទៅកាន់ឧបទ្វីបកូរ៉េកាលពីថ្ងៃសុក្រកន្លងទៅនេះសារ៉ាត់អាមេរិកហាក់បានបញ្ចេញយុទ្ធសាស្ត្រថ្មីតាមរយៈការផ្ដល់អាទិភាពទៅលើការចរចាដោយសន្តិវិធីជាមួយកូរ៉េខាងជើងជាជាងការប្រើកម្លាំងវាយបក យ៉ាងណាមិញលោកប្រធានាធិបតីដូណាល់ត្រាំក៏បានថ្លែងការពីថ្ងៃសុក្រដែរថាលោកអាចនឹងប្រើកម្លាំងលើកូរ៉េខាងជើងតែជាបឋមលោកចង់ប្រកាសអធិភាពដល់ការចរចាផ្លូវទូតជាមុនសិនមុនពេលចូលទៅដឹកនាំការប្រជុំពិសេសនៃរដ្ឋមន្ត្រីការបរទេសប្រទេសសមាជិកក្រុមប្រឹក្សាសន្តិសុខនៅក្នុងបទសម្ភាសន៍តាមវិទ្យុ NPR លោករិចឈឺលសិនរដ្ឋមន្ត្រីការបរទេសអាមេរិកបាននិយាយថាបើចាំបាច់សារ៉ាត់អាមេរិកត្រៀមខ្លួនចរចាដោយផ្ទាល់មួយទល់នឹងមួយជាមួយនឹងកូរ៉េខាងជើងលោករដ្ឋមន្ត្រីរូបនេះបានបញ្ជាក់ថាអ្វីដែលអាមេរិកចង់បានគឺតែមួយគត់គឺបិទបញ្ចប់កម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងតែម្ដងមិនត្រឹមតែផ្អាកមួយរយៈនោះទេលោកបន្ថែមថាអាមេរិកបានដកអាវុធនុយក្លេអ៊ែរចេញពីតំ
ដែលបានបន្តបន្ទាប់ពីនេះលោករ៉េចឆឺលសនបាននិយាយថាកម្មវត្ថុរបស់អាមេរិកគឺមិនខុសពីចិនទេអាមេរិកគ្មានចេតនាណាមួយទៅផ្ដួលរំលំរបបដឹកនាំរបស់កូរ៉េខាងជើងទេហើយក៏មិនចង់ទៅជំរុញឲ្យកូរ៉េទាំងពីររួបរួមគ្នាជាប្រទេសតែមួយឡើងវិញដែរអ្វីដែលអាមេរិកចង់បាននោះគឺកូរ៉េខាងជើងត្រូវតែគ្មានអាវុធនុយក្លេអ៊ែរហើយងាកមកអភិវឌ្ឍសេដ្ឋកិច្ចដែលអាមេរិកចាំត្រៀមខ្លួនជួយដល់ឡែកនៅក្នុងអង្គប្រជ
ដែលជាមួយនឹងកូរ៉េខាងជើងបានឡើយសមត្ថភាពរបស់កូរ៉េខាងជើងអាចវាយប្រហារជប៉ុននិងកូរ៉េខាងត្បូងបានយ៉ាងងាយហើយក្នុងពេលដ៏ឆាប់ខាងមុខកូរ៉េខាងជើងប្រកាសជាអាចផលិតអាវុធទៅវាយប្រហារដល់អាមេរិកផងក៏ថាបាន លោករដ្ឋមន្ត្រីអាមេរិកបានដំឡើងសម្ដីចំចំលើចំពោះមុខលោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិនដែលមានមុខនៅក្នុងអង្គប្រជុំថាចំនួនរបស់កូរ៉េខាងជើងបានមកពីព្រឹត្តិការណ៍ក្រៅប្រទេសចំនួន96គឺបានមកពីចិនទាំងអស់ដូច្នេះចិនមានទូនីតិធំណាស់ក្នុងការដាក់សម្ពាធទៅលើកូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសអាមេរិកក៏នឹងត្រូវជួបមួយទល់នឹងមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិននៅក្នុងពេលដ៏ឆាប់ខាងមុខនេះ កូរ៉េខាងជើងនៅថ្ងៃសៅរ៍នេះបានបរាជ័យជាថ្មីម្ដងទៀតនៅក្នុងការបាញ់សត្វល្មងមីស៊ីលបូលីស្ទិកត្រូវបានធ្លាក់មកវិញបន្ទាប់ពីបានបាញ់ចេញពីបីនាទីក្រោយមកនៅតំបន់ក្បែរសមរភូមិខាងកើតនៃប្រទេសកូរ៉េខាងជើងជាការកត់សម្គាល់នេះគឺជាលើកទី2ហើយដែលកូរ៉េខាងជើងបានសត្វល្មងមីស៊ីលទទួលបរាជ័យកិច្ចចាប់តាំងពីខែមេសាឆ្នាំ2017ហើយប៉ុន្មានម៉ោងក្រោយការបាញ់ធ្វើតែមីស៊ីលប្លង់ថ្មីចុងក្រោយគេប
ក៏នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេបានចេញសេចក្ដីប្រកាសមួយជាបន្ទាន់ដោយបញ្ជាឲ្យអាជ្ញាធរបង្កើនសន្តិសុខកម្រិតខ្ពស់នៅក្នុងប្រទេសដើម្បីត្រៀមទប់ទល់នៅក្នុងករណីបន្ទាន់ណាមួយដែលអាចកើតមានឡើង ហើយប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានថ្លែងថាកូរ៉េខាងជើងបានបង្ហាញការមិនគោរពកោតខ្លាចចំពោះចិនសម្រាប់តែបន្តិចតាមរយៈការព្យាយាមបាញ់សារល្បងមីស៊ីលផ្លោងរបស់ខ្លួននាព្រឹកព្រលឹមថ្ងៃសៅរ៍នេះខណៈដែលគ្រប់គ្នាបានដឹងហើយថាចិនធ្លាប់បានសន្យាថានឹងដាក់សម្ពាធលើកូរ៉េខាងជើងមិនឲ្យធ្វើតេស្តអាវុធដែលអន្តរជាតិហាមឃាត់នេះតទៅទៀតឡើយក៏ប៉ុន្តែអ្វីៗនៅពេលនេះប្រែជាអសារបង់ នៅថ្ងៃសុក្រពលិអង់គ្លេសបានទទួលស្គាល់ថាការគម្រាមកំហែងភេរវកម្មមានការកើនឡើងនៅក្នុងប្រទេសអង់គ្លេសតាំងពីមានភេរវកម្មនៅមុខសភាក្នុងទីក្រុងឡុងម២២មីនាមកពលិបានចាប់ខ្លួនមនុស្សចំនួនស្ទើរតែរាល់ថ្ងៃថ្ងៃប្រហ័សកន្លងទៅពលិបានបើកប្រតិបត្តិការពិសេសចាប់ខ្លួនមនុស្ស៦នាក់សុទ្ធតែជាប់សង្ស័យធ្វើសកម្មភាពភេរវកម្មព្រមសិនសូរិណាជួនប៉ុនដែលមានពិសា ថ្ងៃប្រហ័សកន្លងទៅបរិះគួរសង្ស័យម្នាក់អាយុ២៧ឆ្នាំមានកំបិតច្រើននៅនឹងខ្លួនត្រូវបានប៉ូលីសចាប់ខ្លួននៅជិតសភាអង់គ្លេសនៅក្រុងឡុងយោងតាមសារព័ត៌មានអង់គ្លេសបរិះនេះស្ថិតក្រោមការឃ្លាំមើលរបស់ប៉ូលីសចរន្តសប្តាហ៍ហើយព្រោះក្រុមគ្រួសារគាត់បានសង្ស័យនឹងបានជួលដំណឹងទៅប៉ូលីសហេតុនេះហើយទៅប៉ូលីសមិនពិបាកចាប់ខ្លួនគាត់ ថ្ងៃប្រហ័សមួយភីប្រាំពីរមេសាប៉ូលីសបានបើកប្រតិបត្តិការចាប់ខ្លួនមនុស្សប្រាំមួយនាក់នៅផ្ទះមួយកន្លែងក្នុងភៀកពីយប់ក្រុងឡុងនិងនៅក្នុងស្រុកកែនភៀកអាគ្នេយ៍អង់គ្លេសមានរីអាយុជាង២០ឆ្នាំម្នាក់បានរងរបួសធ្ងន់ដោយគ្រាប់កំភ្លើងប៉ូលីសក្នុងប្រតិបត្តិការនេះស្ត្រីរូបនេះកំពុងទទួលការព្យាបាលនៅមន្ទីរពេទ្យនិងស្ថិតក្រោមការឃ្លាំពិនិត្យរបស់ប៉ូលីសប៉ូលីសប្រចាំភេរវកម្មអង់គ្លេសលើកឡើង
ពលិអង់គ្លេសបានទទួលស្គាល់ថាការគម្រាមភេរវកម្មក្នុងស្រុកមានការកើនឡើងនិងបានសូមឲ្យប្រជាជនធ្វើការប្រុងប្រយ័ត្នក្រុមលើកឡើងវិញថាភេរវកម្មនៃចិត្តសភីក្រុងឡុងវិនមីនស្ទ័រកាលពីថ្ងៃ22មីនាបានធ្វើឲ្យមនុស្សស្លាប់ 5 នាក់ភេរវជនជាពលរដ្ឋអង់គ្លេសបានបើកឡានតបុកវងមនុស្សនៅស្ពានវេស្មីនស្ទ័រមុននឹងដកកំបិតចាក់សម្លាប់ប៉ូលីសម្នាក់នៅមុខសភាប៉ូលីសបានបាញ់សម្លាប់ភេរវជនរូបនេះក្រោយភេរវកម្មន
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកស្តាប់វិស័យបារាំងត្រជាតិRFI ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនមស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នពីកម្ពុជានៅក្នុងសប្តាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍សំខាន់ៗដែលកើតមានឡើងនៅកម្ពុជារៀបចំជូនអ្នកស្រីសុភ័ក្រក្រុមមកគឺជានីតិប្រតិការកម្ពុជាប្រចាំថ្ងៃញៀមសុផាសំលឹកឡើងសូមលើកឡើងអំពីសង្គមស៊ីវិលថានីតិវិធីស្មុគស្មាញជំរុញឲ្យពលករខ្មែរ ជារដ្ឋភិបមិនស្របច្បាប់ទៅធ្វើការនៅប្រទេសថៃហើយចុងក្រោយយើងនៅបានស្ដាប់នីតិរៀនភាសាបារាំងដែលរៀបចំឡើងដោយគុជគុនធីរាបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតាមនៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍អ្វីខ្លះបានកើតមានឡើងយើងស្ដាប់សេចក្ដីសុភ័ក្រ ថ្ងៃអាទិត្យទី21មេសាគឺជាថ្ងៃបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1ពលរដ្ឋនៅប្រទេសបារាំងចាប់ផ្ដើមបោះឆ្នោតពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចហើយនៅបណ្ដាប្រទេសផ្សេងទៀតក៏បោះឆ្នោតនៅក្នុងម៉ោងដូចគ្នាអញ្ចឹងដែរចំណែកពលរដ្ឋដែលមានសញ្ជាតិបារាំងរស់នៅស្រុកខ្មែរក៏បានទៅបោះឆ្នោតនៅតាមស្ថានទូតបារាំងនៅគេផងដែរ ដោយឡែកស្ពានឆ្លងកាត់ព្រំដែនកម្ពុជាវៀតណាមជ្រៃធំលងបិញដែលមានតម្លៃ36លានដុល្លារកន្លះត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ហើយកាលពីថ្ងៃច័ន្ទទី21មេសាក្រោមវត្តមាននាយករដ្ឋមន្ត្រីកម្ពុជានិងវៀតណាមស្ពាននេះតភ្ជាប់ភូមិសាស្ត្រស្រុកកោះធំខេត្តកណ្ដាលទៅនឹងខេត្តអាងយ៉ាងប្រទេសវៀតណាមស្ពាននេះមានបណ្ដោយប្រវែង403.5គីឡូម៉ែត្រនិងទទឹង13ម៉ែត្រកន្លះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឱក
លោកហ៊ុនសែនបានចោទជាសំណួរត្រង់ៗថាតើពលរដ្ឋចង់បានការអភិវឌ្ឍសន្តិភាពឬក៏ជីកលៀនឋានបាញ់គ្នាដោយអតីតកាលឆ្លើយឆ្លងទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅក្នុងសមាជវិសាមញ្ញរបស់ខ្លួននៅថ្ងៃអង្គារទី23មេសាបានបញ្ជាក់ថាបើសិនគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតគឺមិនអាចមានសង្គ្រាមឡើយព្រោះគណៈបក្សប្រឆាំងមិនកើតឡើងពីអ្នកធ្វ
ទី 25 មេសាបានរៀបចំសមាជវិសាមញ្ញរបស់ខ្លួនជាលើកទី 2 នៅទីស្នាក់ការកណ្ដាលគណៈបកដែលមានសមាជិកចូលរួមប្រមាណ 1000 នាក់គណៈបកប្រឆាំងបានធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងប្រកាស 47 ថ្មីដើម្បីបើកផ្លូវឲ្យមានការជ្រើសរើសអនុប្រធានគណៈបកគណៈបកប្រឆាំងនៅមិនទាន់រឹសក្បាលម៉ាស៊ីននេះទេត្រូវរងចាំការទទួលស្គាល់ពីក្រសួងហាផ្ទៃជាមុនសិន ដោយឡែកតំណាងបណ្ដុំអង្គការសង្គមស៊ីវិលជាមួយរយដែលធ្វើការងារលើវិស័យអប់រំនៅព្រឹកថ្ងៃទី 25 មេសាបានប្រកាសបើកយុទ្ធនាការសប្តាហ៍សកម្មភាពជាសកលសម្រាប់ការអប់រំដែលបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្កើនថវិកាសម្រាប់វិស័យអប់រំយ៉ាងតិច 20%នៃផលិតផលក្នុងស្រុកសរុបអង្គការសង្គមស៊ីវិលរកឃើញថាសាលារៀនជាង 40%ខ្វះខាតថវិកាគាំទ្រផែនការអភិវឌ្ឍនិងទិញសម្ភារៈបង្រៀនប្រចាំថ្ងៃដូច្នេះការបន្ថែមថវិកាជាតិលើវិស័យអប់រំនិងជំរុញឲ្យមានគុណភាពអប់រំនិងជាការរួមចំណែកកាត់បន្ថយភាពក្រីក្ររយៈពេលវែងលោកនាយករដ្ឋមន្ត្រីវៀតណាមឃ្វៀនសួនហ្វុកបានចាក់ចេញពីប្រទេសកម្ពុជាហើយបន្ទាប់ពីបំពេញទស្សនកិច្ចរយៈពេល 3 ថ្ងៃនៅប្រទេសកម្ពុជាតាមរយៈដំណើរទស្សនកិច្ចនេះភាគីវៀតណាមនិងកម្ពុជាបានចុះហត្ថលេខាលើពិធីសារចំនួន 4 សំខាន់នឹងបានព្រមព្រៀងគ្នាលើបញ្ហាសំខាន់ដទៃទៀតមានជាអាចបញ្ហាសមុទ្រចិនខាងត្បូងបញ្ហាព្រំដែនកម្ពុជាវៀតណាមនិងជនអន្តោប្រវេសន៍ជាដើមបញ្ហាអន្តោប្រវេសន៍ដែលកម្ពុជាវៀតណាមសន្យាសម្រួលការរស់នៅដល់អាណិកជននៃប្រទេសមួយលើទឹកដីប្រទេសមួយទៀតនេះបើតាមសេចក្តីថ្លែងការណ៍រួមនៃប្រទេសទាំងពីរចុះថ្ងៃទី 25 ខែមេសាលោកនាងកំពុងស្ដាប់ការស្រុកព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ RFI សន្តិនុក្រមការប្រែប្រួលអាកាសធាតុជាខេមរៈភាសាត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការហើយកាលពីថ្ងៃទី 25 ខែមេសាបើតាមក្រសួងបរិស្ថានសន្តិនុក្រមនេះបង្កើតឡើងដោយក្រុមអ្នកជំនាញនៃក្រមព្រឹក្សាជាតិអភិវឌ្ឍន៍ដោយជារាភិបក្រមព្រឹក្សាជាតិភាសាខ្មែររីបណ្ឌិតសភាកម្ពុជាដើម្បីជួយឲ្យមានការប្រើប្រាស់បច្ចេកសាស្ត្រនៅក្នុងវិស័យបម្រែបម្រួលអាកាសធាតុប្រកបដោយភាពត្រឹមត្រូវនិងឯកភាពគ្នាសន្តិនុក្រមប្រែប្រួលអាកាសធាតុនេះមានបច្ចេកសាស្ត្រសរុប
กึดมกดอไงตีมาเพย์ประมุ่ยแคมเมซาชนำปีปอดอับประวีนี้มีระยะเปย์ปรามชนำกดได้ลูกชุดบทที่เตอร์บานใบสำหรับในครองเปรย์ในแคดกอกอง กรมองค์การสังคมสิเวอร์ตั้งปิดไงลูกชุดวุฒิสลับประหอมาตัวปีนี้ตายประรบคูบในการสลับระบอบโลกเราเลือกล้างท้าเราบานเลือกล้างท้าลูกชุดวุฒินึงกรมกลุ่มซ้ามันตอนตัวตัวบานยุติธรในลอยเอกสารในกระทรวงการบอร์ดอิสราเอลบานบางแห่งท้าอเมริกบานลบจุ่มนุ้ยปีไนขนมจุ่มน้ำไนแต่งบ้วนโมกัมพูชีนุกุจิจุ่มนุ้ยไนอภิวัตนึงจุ่มนุ้ยความโตรเศรษฐกิจเราไล่จุ่มนุ้ยไนสกับปีบาวิงก็ตรวจกัดบันทอยปีเราประไม่เพียร้อยเต สามสิบสามปีเปรย์ร้อยทองได้ส่วนเมษาจุ่มปอร์มินีได้บรรจุยึดบันจับสายการปิดแทนปุ่นสหรัฐอเมริกาหนึ่งตุ่มและจำนวนภายในอาภิวัตหนึ่งเศรษฐกิจดอกกำลังส่งแต่บล็อกในชั้นปีปอนด์ดับลำไบในการกัดบันทอยจำนวนภายในสกับปิดบ้าจีอัตเตปารามะขณะดาการกัดจำนวนนี้มันไตรรัฐอาภิบาลกัมพูชีมันเมื่อคืนท้า กู้เชียนนันเนกาดามริกังเตอร์ทเวอร์จมพูประเทศดามินเซตเกตยังมอมจมพูกัมพูเชียจมวยอภิวัตปีสหรัฐอเมริกสำหรับชนามปีปอนด์ดับประบายกุลเลนมินติดหอยขณะดาชนามปีปอนด์ดับประมวยมินสามสิบบุญกันดอสัญญาจัดสปรัมเลียนดอลลาร์จนจำหนึ่งนี้จมวยภายในเซตเกตก็ตระบันลุกเจ้าจังส่งผ่องได้ขณะดาชนามปีปอนด์ดับประมวยมินจมวนประบายเลียนดอลลาร์ดูดลายจมวยภายในสุขาปิบาปิพบลูกระบบรถคาปิบาอเมริกัง ก็ตระบันการบรรทอยมุ่งเนื้อตรำพรำเลียนดอลลาร์และตระบันการบรรทอยออสรับประบายกันดอสัญญาใบเพริ่ยจำนายไอกรมรงสุขเพียบดาวอนุวัตดาวตีพระเงียยูเอสเอไอดีก็ตระกัดบรรทอยมุ่งเนื้อตรำรับประพีกันดอสัญญาปัสประพรำเลียนดอลลาร์หากบานการบรรทอยสามสิบประพีกันดอสัญญาบุญเพริ่ยจมพัวการบรรทอยนี้รัฐาปิบาลกัมพูชีดาวตันจาริกุนอเมริกันท่าบานลุกลวนติดกับเทคโนโลยีกัมพูชีนุ บ้านอ่างท้าการกัดบอลทอยนี้กู้จีนนันเนกาในการริจมร้านเศรษฐกิจระบบกัมพูชีได้เชี่ยประเทศมวยมีกำนันขนมรวมวงปรำปีเพริ่ยร้อยซึ่งเฉลี่ยร้อยชั่งโลกภายสิบพันและนอเปียติสในการคณะรัฐมนตรีบ้านบรรทออเดียดท้าการกัดบอลทอยนี้คือดาวซาแต่กุลยุบายทำไมระบบสหรัฐอเมริกนั่งปัญหาประชมภายในทวีการในรัฐบาลอเมริกันขลุ่นเอง จนตำแหน่งนี้ได้สังคมสิเวอร์ได้ปึงแต่ลุยจมลุยปีบอร์ตินุก็เตรียมจะเจอโรคมูลนิธิชื่อบรรดาบรรดาสำหรับเนินเนกาย่างเลยชนะนี่บัดตามการบัญชีปิลุกภายสิบพันดอลลาร์จีองการได้ทรวงตัวจมลุยปีสหรัฐอเมริกลูกซอนเจย์โปรเทียนองการสมปวนกันในยุคเพียบสังคมกัมพูชีบานบางแห่งปีกระไดปลุยบารมบอมพอดปลุกทากาการบัมพอยนี้นั่งปะปอลต่อดอกดำนาการในสังคมนั่งดำนาการในโครงรัฐบาลท่านติดพอง กีบิเซ่คือการปะปอลต่อดอกกรมสังคมสิเวอร์นะได้ถูกการสไลปีสถิมนุนั่งการกรุบประชิดทับไตตนตำนังนี้ได้กรมแนวเวียดเพียในกัมพูชีบันลึกหลังท้าการกัดบันทอยจมลุยกับรัฐทุ่มระบบสหรัฐอเมริกาการกัมพูชีนี้คือหนึ่งทัวร์อัตเตอร์เบอร์บอมในกลางในกัมพูชีจอกสายประชมนั่งการล้างในอัตเตอร์เบอร์ระบบมหาเยจันในกัมพูชีผ่องได้ลูกนั่นเองกระปุกสตาร์การสโลปติกากัมพูชีประจำสัปดาห์ ตามระยะระบายการระบบองค์การเนี่ยกระแสขึ้นปรุงแดนในชั่งปีปอนด์ต่อปีนี้สัดเสียไรเพียบซาปอร์เมียนกับปงทัดขนงสถานเพียบมุ้ยลมบานลมบันนั่งรองการกรมเรียมกับไฮคลังในขนงจัดสปรัมปีประเทศขนงจมน้ำมวยร้อยแปดสปรัมปีจีการกับสมก้อนในตุกี้คือเมียนการจับเนี่ยโตชานจิงกีจมในในรัสเซียคือเมียนจมนัทนาในตรังคือบานเลยมวยร้อยสายสปรัมใบดอดายโดยไล่เสียไรเพียบซาปอร์เมียนในกัมพูชีคือแทะเจาะบุญเลยบาทีบหนึ่งชั่งมนปูคือสำหรับชั่งปีปอนด์ต่อปีนี้กัมพูชีบานเล
ត្រូវបានចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនបណ្ដោះអាសន្នបន្ថែមទៀតការសម្រេចរបស់ចៅក្រមស៊ើបសួរនៅថ្ងៃប្រហស្សទី 23មេសាគឺធ្វើឡើងចំពេលដែលសមាគមអាតហុករំលឹកខួបមួយឆ្នាំនៃការឃុំខ្លួនអ្នកទាំង 5សម្រាប់អង្គការការពារសិទ្ធិមនុស្សមួយនេះចំណាត់ការរបស់តុលាការគឺជារឿងអយុត្តិធម៌និងបង្កការភិតភ័យដល់ប្រជាពលរដ្ឋចំណែកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិចាត់ទុកការឃុំខ្លួនជាការបំផិតបំភ័យបំបិទម
ទីក្រុងភ្នំពេញបានសម្រេចបន្តនីតិវិធីឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សសមាគមអាត់ហុកចំនួន4រូបនិងលោកនីចរិយាអគ្គលេខាធិការរកកចបរយៈពេល6ខែបន្ថែមទៀតនៅក្នុងសំណុំរឿងសោកបានសាក់សីលោកសំសកុងមេធាវីការពីក្តីឲ្យជន់ត្រូវចោទទាំង5រូបបានចាត់ទុកការសម្រេចចិត្តរបស់តុលាការយ៉ាងដូចនេះថាបានប៉ះពាល់យ៉ាងខ្លាំងដល់ជន់ត្រូវចោទ
ខណៈមានភស្តុតាងសពគ្រប់ហើយសាក់សីក៏ត្រូវបានសាក់សួររួចរាល់អស់ហើយផងដែរ ការសម្រេចរបស់ចៅក្រមស៊ើបសួរនេះថ្ងៃប្រហោះនេះធ្វើឡើងចំពេលដែលសមាគមអាត់ហុករំលឹកខួបមួយឆ្នាំនៃការឃុំខ្លួននាក់ទាំងប្រាំនៅក្នុងវីដេអូថ្លែងការណ៍ផ្សាយលើទំព័រ លោកបានអំពាវនាវឲ្យតុលាការទម្លាក់ចោលរាល់ការចាត់ប្រកាន់និងដោះលែងអ្នកទាំងប្រាំក្នុងពេលដ៏ឆាប់ខាងមុខនេះសម្រាប់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិវិញចំណាត់ការរបស់តុលាការទៅលើមន្ត្រីសមាគមអាត់ហុកនិងអគ្គលេខាធិការរងកជបធ្វើឡើងតាមការបញ្ឆេះពីប្រមុខរដ្ឋបាលកម្ពុជាលោកហ៊ុនសែនដើម្បីបំផិតបំភ័យនិងគៀបសង្កត់ការងារសិទ្ធិមនុស្ស លោកប្រេតអាដាមនាយកប្រចាំតំបន់អាស៊ីនៃអង្គការនេះបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាការចាប់ឃុំរបស់អ្នកទាំងប្រាំរយៈពេលមួយឆ្នាំកន្លងមកគឺជាផ្នែកមួយនៃយុទ្ធនាការបំផ្លាញគណបកប្រឆាំងបំភ័យនិងបំបិទមាត់អ្នកការពារសិទ្ធិមនុស្ស លោកលោកធនសរាយដែរអង្គការអន្តរជាតិនេះបានអំពាវនាវឲ្យប្រទេសម្ចាស់ជំនួយជំរុញទៅរដ្ឋបាលកម្ពុជាឲ្យទម្លាក់បទចោតនិងដោះលែងអ្នកទាំងប្រាំគូរំលឹកថាមន្ត្រីការពារសិទ្ធិមនុស្សទាំង៤រូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងណានិងលោកសៃលឹមមូនីត្រូវបានតុលាការក្រុងភ្នំពេញចាត់ប្រកាសពីបទសោកបញ្សាសីក្នុងសំណុំរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងស្រីមុំរីឯលោកនីចរិយាដែលជាអគ្គលេខាធិការ រងកោចបវិញត្រូវបានតុលាការចាត់ប្រកាសពីបទសំគំនិតសោកបញ្សាសីក្នុងសំណុំរឿងដូចគ្នានេះនៅថ្ងៃទី26ខែមេសាថ្មីៗនេះអ្នកទាំងប្រាំបានជាប់ក្នុងជំរឿនផ្ដាច់ព្រាត់សម្រាប់ពានរង្វាន់អ្នកការពារសិទ្ធិមនុស្សម៉ាធីនអ៊ីនណលអាវ៉តឆ្នាំ2017លោកនាយកកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ នៅថ្ងៃប្រហោះទី23មេសាលោកឡុងរីតំណាងរាជគណៈសង្គ្រោះជាតិបានចូលទៅបំភ្លឺតាមដីកាកោះរបស់តុលាការតុលាការក្រុងភ្នំពេញបានកោះហៅលោកទៅសាកសួរក្នុងនាមជាសាកសីករណីនាយករងវិទ្យុអាស៊ីសេរីបន្លំខ្លួនចូលពន្ធនាគារលោកសំសុគងមេធាវីការពារក្តីបានគូបញ្ជាក់ថាការចូលទៅបំភ្លឺរបស់លោកឡុងរីគឺធ្វើតាមនីតិវិធីហើយតំណាងរាជរូបនេះឆ្លើយបំភ្លឺនៅការពិតដែលបានកើតឡើងគូជំរាបថាក្រៅពីលោកឡុងរី តុលាការក្រុងភ្នំពេញក៏បានកោះហៅលោកស្រីមួសុខហួរតំណាងរាជគណៈបកប្រឆាំងទៅបំភ្លឺក្នុងនាមជាសាក់សីក្នុងសំណុំរឿងដូចគ្នាផងដែរលោកស្រីអនុប្រធានគណៈបកប្រឆាំងបានអះអាងប្រាប់បញ្ជុបារាំងកាលពីថ្ងៃពុធទី26ខែលោកស្រីនឹងមិនគេចវេះពីការកោះហៅរបស់តុលាការនោះទេ ទំនាស់ដីធ្លីនៅតំបន់បឹងកក់ដែលជាចំនួនរ៉ាំរ៉ៃជាង10ឆ្នាំកន្លងមកនេះបានបិទបញ្ចប់ជាសារព័ត៌មាននេះបើតាមការអះអាងរបស់សាលារាជធានីភ្នំពេញក្នុងសន្និសីទសារព័ត៌មានការពិភាក្សាប្រហ័ជាលទ្ធផលនៃការដោះស្រាយពលរដ្ឋប្រមាណ4000គ្រួសារដែលរស់នៅក្នុងតំបន់បឹងកក់ព្រមទទួលយកការជូនសំណងពីសាលារាជធានីភ្នំពេញខណៈដែលមានតែពលរដ្ឋ7គ្រួសារប៉ុណ្ណោះបានបដិសេធក៏ប៉ុន្តែសាលារាជធានីភ្នំពេញបានបញ្ជាក់ថាគ្ម
ដែលមានចំនួនពិភាក្សាជុំវិញបញ្ហានេះធ្លីនៅតំបន់បឹងកក់តទៅទៀតនេះបើតាមលោកមេតមីភក្តីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកថាជាការពិតបញ្ហាចំនួនដីធ្លីនៅតំបន់បឹងកក់នេះបានអូសបន្លាយរាប់ឆ្នាំមកហើយហើយគ្រាន់តែចំនួនពិភាក្សានេះពេលកន្លងមកនោះគឺមិនតិចជាង 20 ដងនោះទេចំពោះបរិបត្តិ 7គ្រួសារដែលមិនទទួលយកសំណងនោះសាលារដ្ឋាភិបាលភ្នំពេញក៏គ្មានមធ្យោបាយដែរប៉ុន្តែយ៉ាងណារដ្ឋាភិបាលភ្ន
ដែលត្រូវដោះស្រាយបញ្ចប់នៅក្នុងឆ្នាំ2017នេះចំណែកប្រជាពលរដ្ឋមួយចំនួនទៀតដែលតែងតែតវ៉ាតាមទីសាធារណៈនោះគឺមានមួយចំនួនធំទទួលបាននៅការដោះស្រាយទទួលបាននៅបានកម្មសិទ្ធិដីធ្លីនិងដីសំណងរួចរាល់អស់ហើយប៉ុន្តែយ៉ាងណាលោកបញ្ជាក់ថានឹងចាត់វិធានការតាមផ្លូវច្បាប់ប្រសិនបើមានការតវ៉ាដាក់ញត្តិហើយប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈឬប៉ះពាល់ដល់សិទ្ធិអ្នកដទៃ
ទន្ទឹមនឹងនេះកញ្ញាបូសុភាតំណាងអ្នកភូមិបឹងកក់វិញបានលើកឡើងថាការសម្រេចចិត្តបិទបញ្ចប់បញ្ហាដីធ្លីនេះវាជារឿងអយុត្តិធម៌ណាស់ហើយវាជាការបិទបញ្ចប់របស់សាលាក្រុងតែម្ខាងប៉ុណ្ណោះអ្នកទាំងប្រាំពីរគ្រួសារនឹងប្រើគ្រប់មធ្យោបាយដើម្បីតវ៉ាទៅទៀតពីព្រោះដីដែលសាលាក្រុងផ្ដល់ជូនគឺមានត្រឹមតែពាក់កណ្ដាលនៃដីរបស់ពួកគាត់ដែលមានស្រាប់ប៉ុណ្ណោះដូច្នេះពួកគាត់មិនអាចទទួលយកបាននោះទេអ
ទីមួយគឺការតវ៉ាជុំវិញបញ្ហាសំណងរបស់សាលារដ្ឋាភិបាលភ្នំពេញចំពោះគម្រោងអភិវឌ្ឍន៍តំបន់បឹងកក់ពោលគឺក្រោយពេលដែលរដ្ឋាភិបាលកម្ពុជាសម្រេចអនុវត្តនូវគម្រោងអភិវឌ្ឍន៍តំបន់បឹងកក់មកម្លេះលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ លោកកឹមសុខាប្រធានគណៈបក្សប្រជាជាតិនៅថ្ងៃសុក្រនេះបានអញ្ជើញទៅដល់ស្រុកអាមេរិកហើយបន្ទាប់ពីចាក់ចេញពីកម្ពុជាកាលពីថ្ងៃប្រហ័សទី25មេសានៅលើទំព័រ Facebook របស់លោកនាងនេះចំនួន16រដ្ឋផងដែរក្រសួងធនធានទឹកនិងអូតូនីយមបានស្នើឲ្យប្រជាពលរដ្ឋបន្តការប្រុងប្រយ័ត្នខ្ពស់ចំពោះប៉ាតុភពភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាស់ដែលអាចកើតមាននៅថ្ងៃទី26 ម៉ាភី 9និង 30 ខែមេសាខណៈដែលភ្លៀងនឹងបន្តធ្លាក់រាយប៉ាយក្នុងក្របខណ្ឌទូទាំងប្រទេសរហូតដល់ថ្ងៃទី 6 ខែឧសភាឆ្នាំ 2017ទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអំពាវនាវឲ្យបណ្ដាញស
ការវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សាណូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ
ជនយុវនារីខ្មែរម៉ាស៊ីនទឹកក្តៅម៉ាករីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមតេតងលេខទូរស័ព្ទ សាកកសរីរៀងខ្មែរលក់បន្លែសរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0777 299 9រយហកសបីឬ0127 7939ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ជាការកត់សម្គាល់បន្ទាប់ពីចូលឆ្នាំខ្មែរកាលពីពេលថ្មីៗនេះពលករខ្មែរដែលត្រឡប់ទៅធ្វើការនៅប្រទេសថៃដែលខុសច្បាប់ត្រូវបានសមត្ថកិច្ចថៃឃាត់ខ្លួននិងបញ្ជូនមកប្រទេសវិញកាន់តែច្រើនឡើងៗនៅក្នុងមួយថ្ងៃៗវត្តមានពលករខ្មែរខុសច្បាប់ដល់ច្រើនសន្ធឹកសន្ធាប់ដែលថៃចាប់បញ្ជូនមកវិញនេះបង្ហាញថា នីតិវិធីរបស់ក្រសួងការងារកម្ពុជានៅក្នុងការសម្រួលដល់ភាពស្របច្បាប់របស់ពលករខ្មែរចូលទៅធ្វើការនៅប្រទេសថៃនោះគឺនៅមិនទាន់មានប្រសិទ្ធភាពនៅឡើយទេក៏ប៉ុន្តែក្រសួងការងារកម្ពុជាថានីតិវិធីទៅសំប្រវេសដោយស្របច្បាប់នៅក្រសួងការងារគឺសាមញ្ញតើតានេះសម្ជាស្ដាប់សេចក្ដីរាយការណ៍របស់ញឹមសុផល លោកករណីពលករខ្មែរមិនព្រមរត់ទៅរកភាពស្របច្បាប់ដើម្បីធានាពីសុវត្ថិភាពខ្លួនឯងក្នុងការចូលទៅធ្វើការនៅក្នុងប្រទេសថៃនៅពេលនេះត្រូវអ្នកពាក់ព័ន្ធនិងអ្នកតាមដានពីស្ថានភាពកម្មករចំណាក់ស្រុកមើលឃើញថាបណ្ដាមកពីមូលហេតុមួយចំនួនលោកអនបុនហៈប្រធានសមាគមទីភ្នាក់ងារនាំពលករទៅបរទេសនិងជានាយកក្រុមហ៊ុននាំពលករទៅប្រទេសថៃថប់មែនផាវើរឲ្យដឹងថា គាត់ត្រឡប់ចូលទៅវិញនោះដោយសារតែគាត់បានចុះឈ្មោះជាមួយនឹងអាជ្ញាធរថៃដែលយើងហៅថាមានជាអត្តសញ្ញាណប័ណ្ណមិនមែនជនជាតិថៃហ្នឹងហើយគឺរដ្ឋាភិបាលថៃគេទទួលស្គាល់ជាបណ្ដោះអាសន្ននៅពលករដីជាតិនឹងគឺពលករកម្ពុជាពលករភូមិមាននិងពលករឡាវហើយពលករទាំងនេះគាត់បានកាន់នៅបាន
มันแม่นจนจิตไทยนั่งแต่บางโจอีจีน้อยให้ก่อนเนียนที่บ้านเธอการนี้โดยเฉพาะให้จบบางก่อนสำหรับโจตัววิ่งเราจะขนมรถเราจะโจชนามนี้รัฐบาลไทยบ้านอนุญาตให้ก่อนตายปะนู่นเลยขัดนั่งแบบไปเจงมือลีสก็ให้โจตัววิ่งบ้าน ก็ปัจจัยเพียบจะสลายในบันปอซีจมูกแต่ลูกอ่อนบนหักปนโยนบันไทม์แต่ตามเจ้าสลายคือบันนี้ยินในทักวัดมันอาจจะเจ๊งปีปฏิทัยบานนี่บัจจัยที่ก็จะเจ๊งปีปฏิทัยวัดเราจะตลอดตัววิ่งตามประปอนอันโอยู่ตามประปอนตัดมาประปอนใต้ดาวซาแต่เนียนตัวกาการปิดตามใครในซานี้รัฐบาลปิดบานไทยบานอนุญาตเอาปูรอดแต่งใบปฏิทินังแบนบานกันเลยบันซีจมูกนั้นไอ้เหมาะดีสำหรับน้าเท้าตลอดตัววิ่งมุ่งไงที่ตามสักใครในซาจะให้บางคือยิงเคยฮะวิ่งยิงจ้องหน้าเจ
ដែលធ្វើឲ្យជីវរដ្ឋហ្នឹងគាត់ត្រូវតែសម្លឹងរកជំនឿណាជំនឿមានន័យថាជំនឿត្រូវធ្វើការទៅទីមូលហេតុទី២កាលណាជំនឿហ្នឹងគាត់ត្រូវតែត្រូវធ្វើការដោយតាមរយៈក្រុមហ៊ុនឯកជនដែលទទួលបានអាជ្ញាប័ណ្ណពីរដ្ឋនេះមិនថាទៅដោយស្របច្បាប់ឬក៏ទៅដោយខុសច្បាប់មូលហេតុដែលគាត់នៅតែជ្រើសរើសទៅដោយខុសច្បាប់ហ្នឹងគឺដោយសារតែនីតិវិធីក្នុងការ ជ្រើសរើសហើយនឹងបញ្ជូនពលករនៅប្រទេសជើងហ្នឹងនៅមានភាពស្មុគស្មាញនៅឡើយលោកមិនតុលាបន្តថាការទៅតាមមេខ្យល់ដោយខុសច្បាប់ត្រូវពលករមើលឃើញថាមានលក្ខណៈមិនខុសគ្នាពីការទៅដោយស្របច្បាប់ប៉ុន្មានទេគាត់ធ្វើការរងចាំយូរគាត់ចំណាយច្រើនដើម្បីចុះឈ្មោះជាមួយក្រុមហ៊ុនរួមជាមួយនឹងគេហៅថារីគូមិនពីរហ្នឹងគឺ ทำลายโรคการเงินเอาเถื่อนนั่นคือเราจึงต้องชนะเชิญต่อจากนี้ต่อจากหลังจากนั้นเนี่ยขั้นแต่เติมโดยข้อสอบหนึ่งขั้นแต่เติมโดยข้อสอบหนึ่งเป็นเนี่ยขั้นแต่ข้อสอบหนึ่งจึงต้องถอนนั่นได้ช่วยเอาปลุกโกนก็เนี่ยจุดเติมโดยข้อสอบหนึ่งตามมีข้อนะ ត្រង់ចំណុចនេះលោកអនមុនហៈក៏បានចាប់អារម្មណ៍ដូចគ្នាដែរពីនីតិវិធីនៃការធ្វើលិខិតស្នាមស្របច្បាប់មានរយៈពេលយូរដែលធ្វើឲ្យពលករមិនអាចរងចាំបានកាលណាបើសិនជាគាត់មកតាមប្រព័ន្ធស្របច្បាប់វាមានរយៈពេលយូរដែលជាចំណុចមួយដែលជាថាទាំងវិស័យឯកជនទាំងរដ្ឋាភិបាលកំពុងតែស្វះស្វែងរកមធ្យោបាយដើម្បីដោះស្រាយបញ្ហានេះប្រសិនបើនីតិវិធីក្នុងការបំពេញបែបបទដើម្បីទៅធ្វើការនៅប្រទេសថៃនេះវាមានរយៈពេលដូចសពថ្ងៃគឺ
ទីទីនោះគឺអាចមានការយល់ច្រឡំដោយសារតែគាត់ឃើញថាបងប្អូនគាត់មួយចំនួនដែលត្រូវធ្វើការប្រទេសថៃគាត់អាចទទួលបានប័ណ្ណស៊ីជំពូដែលខ្ញុំបានជំរាបពាក់ព័ន្ធនឹងការបញ្ជូនពលករទៅធ្វើការនៅប្រទេសថៃកន្លងមកក្រសួងការងារកម្ពុជាបានជួយសម្របសម្រួលដោយផ្ទាល់នៅតាមច្រកទ្វារព្រំដែនក្នុងការបំពេញលិខិតស្នាមជូនពលករដើម្បីឲ្យមានភាពស្របច្បាប់និងរួចផុតពីហានិភ័យនានា សកម្មភាពនេះបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលថៃដឹកនាំដោយលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចាន់អូឆាធ្វើការដឹកជញ្ជូនពលករខ្មែរជាច្រើនម៉ឺននាក់ត្រឡប់មកប្រទេសវិញកាលពីឆ្នាំ2015 ជុំវិញការលើកឡើងរបស់អ្នកពាក់ព័ន្ធខាងលើលោកហេងសួរអ្នកនាំពាក្យក្រសួងការងារបានសរសេរតាមរយៈបណ្ដាញសង្គម Telegram ថានីតិវិធីទេសន់ប្រវេសដោយស្របច្បាប់នៅក្រសួងការងារគឺសាមញ្ញនិងធ្វើទៅតាមគោលការណ៍សកលនៃទេសន់ប្រវេសការងាររីឯរយៈពេលនៃការផ្ដល់សេវាគឺអនុវត្តតាមប្រកាសជាផ្លូវការនៃសេវាសាធារណៈរបស់ក្រសួង ទូយ៉ាងណាដើម្បីលើកទឹកចិត្តដល់ពលករឲ្យរត់ទៅរកភាពស្របច្បាប់ច្រើនលោកមឿនដុល្លារផ្ដល់ជាយោបល់ថា ទ
ទីមួយត្រូវពិនិត្យមើលនីតិវិធីក្នុងការជ្រើសរើសនិងជួនពលករនឹងធ្វើនីតិវិធីនឹងឲ្យវាសមមិនឲ្យវាស្មុគស្មាញពេកទាំងលិខិតស្នាមទាំងឯកសារអីផ្សេងៗណាហើយក៏ឲ្យគាត់រងចាំយូរពេកនឹងទីមួយទីពីរគួរតែពិចារណាលុបចោលឬក៏ដកបន្ទុករបស់កម្មករពីការបង់ថ្លៃសេវារកកម្មធ្វើនឹង ហើយកម្មករគាត់ទទួលបង់អាហ្នឹងទេតម្លៃហ្នឹងគួរតែឆាចដាក់ជាបន្ទុករបស់យុវជនទៅបើយុវជនត្រូវការកម្មករគាត់ត្រូវតែចេញថ្លៃរិះគន់ពីហ្នឹងមកឲ្យភ្នាក់ងារជ្រើសរើសពលករនៅក្នុងប្រទេសជំនួយហើយកាត់បន្ថយអំពើពុករលួយមួយចំនួនតាមក្រសួងក្នុងការបានឯកសារឬក៏ធ្វើឯកសារទៅច្បាប់មួយចំនួនដើម្បីឲ្យពលករទៅណាជាការសម្រួលទៅដល់ក្រុមហ៊ុនឯកជននេះកុំឲ្យគាត់ទាពីពលករវិញណាព្រោះបែបហ្នឹងខ្ញុំគិតថាអាចសម្រួលប
ដែលមានមតិបែបនេះគឺជាសង្គមស៊ីវិលដែលគ្មានបទពិសោធន៍លើកិច្ចការនេះនិងមិនបានទៅសិក្សាពីបណ្ដាប្រទេសណាមួយសោះលោកបន្តថាការធ្វើទេសន្ធប្រវេសការងារដោយស្របច្បាប់មានតម្រូវការឯកសារពីប្រទេសបញ្ជូនផងនិងប្រទេសទទួលផង ទន្ទឹមនឹងនោះគឺត្រូវមានកិច្ចសន្យាការងារជាមួយនិយោជកពីប្រទេសទទួលពលករជាមុនជាមួយគ្នានេះលោកអនបុណ្ឌហៈក៏ផ្ដល់យោបល់ដំណោះស្រាយផងដែរវិធីមួយដែលល្អគឺជួយដល់ពួកគាត់គឺត្រូវតែមានការឡាយច្រកចេញចូលតែមួយគឺនៅក្នុងដែនតែម្ដងមានន័យថាយើងត្រូវតែសហការជាមួយរដ្ឋាភិបាលថៃពលករយើងគឺគាត់អាចឆ្លងកាត់ច្រកចេញចូលតែមួយក្នុងមួយថ្ងៃក៏អាចបំពេញបែបបោះចោលដើម្បីទៅធ្វើការនៅប្រទេសថៃប៉ុន្តែបញ្ហានេះយ
ានចូលទៅមួយនៅព្រំដែនហើយខ្ញុំគិតថាប្រសិនបើរដ្ឋាភិបាលខ្មែរនិងរដ្ឋាភិបាលថៃផ្ដើមចេញនៅចំណុចមួយដែលថាមានច្រកចូលទៅមួយដែលក្នុងមួយថ្ងៃគាត់អាចបំពេញរបស់ចប់ហើយឆ្លងទៅធ្វើការនៅប្រទេសថៃបានក្នុងរយៈពេលមួយថ្ងៃនោះគឺខ្ញុំអាចហ៊ាននិយាយថាកាត់បន្ថយពី90ទៅ95%មនុស្សនិងពលករនឹងរត់តាម channel ផ្លូវច្បាប់នេះហើយដើម្បីគាត់ទៅធ្វើការគាត់ចូលទៅគាត់មានឯកសារតែម្ដងគណៈដែលពលករបានជ្រើសរើសយកភាពខុសច្បាប់ជាជាងទៅធ្វើការដោយស្របច្បាប់គឺជាឱកាសដ៏ល្អបំផុតសម្រាប់មេខ្យល់តកតងនឹងបញ្ហានេះនាយកក្រុមហ៊ុននាំពលករទៅប្រទេសថៃ Top Men Power លោកអនបុណ្យហៈបញ្ជាក់ថាយើងឃើញថានៅពេលដែលប្រព័ន្ធខុសច្បាប់នៅមានភាពស្មុគស្មាញគឺយើងអត់អាចបំបត្តិមេខ្យល់ឬក៏ការធ្វើទីសន្តិភាពឲ្យខុសច្បាប់បានទេអានេះជាកិច្ចក្រមជាសិស្សានុម័តតែម្ដងប្រសិនបើ channel ខុសច្បាប់វាមានការលម្អាក់វាយូរគឺគេនឹងទៅតាម channel ខុសច្បាប់ដែរហើយជនដែលឆ្លៀតឱកាសឬក៏យើងហៅថាមេខ្យល់ឬក៏អ្នករស់ពីខុសច្បាប់ហ្នឹងគឺគាត់មានព្រៀបជាងដែលស្ថាតែគាត់បើសិនជាពលករយើងគាត់ចង់ទៅធ្វើការនៅប្រទេសថៃតាមរយៈមេខ្យល់គឺតែមួយថ្ងៃទេគាត់អាចទៅដកលែងធ្វើការដែរក្នុងករណីដែលពលករយើងគឺចង់ទៅធ្វើការនៅប្រទេសថៃតាមប្រព័ន្ធច្បាប់គាត់ត្រូវការរយៈពេលទី2ទៅ3ខែដូច្នេះទោះបីជាប្រព័ន្ធច្បាប់ឬរដ្ឋាភិបាលស្បស្ស្រាយយ៉ាងណាក៏ដោយប៉ុន្តែប្រព័ន្ធខុសច្បាប់វាលឿនគឺពលករយើងគាត់នឹងសម្រេចចិត្តដោយប្រតិភូក្នុងការទៅតាមរយៈព័ន្ធមេខ្យល់ហ្នឹងហើយបាទលោកលស្រីនិងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបរាងយើងនៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរាងត្រជាតិ RFI កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងដែលរៀបចំជូនដល់អ្នកខ្ញុំនឹងវិលមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណសិស្សថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះអ្នកខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបរាងទាំងអស់សូមអរគុណនិងសូមជម្រាបលា